វប្បធម៌ទូទៅត្រៀមប្រឡងគ្រូយើងថ្ងៃនេះនិយាយអំពីជំរឿនក្នុងឆ្នាំ2019ពាក់ព័ន្ធនឹងជំរឿនក៏ជាសំណួរសំខាន់ដែលបេក្ខជនត្រៀមប្រឡងគ្រូគួរត្រៀមខ្លួនផងដែរថ្ងៃនេះខ្ញុំនឹងចែករំលែកជូនបងប្អូនប្រមាណជា20សំណួរពាក់ព័ន្ធទៅនឹងជំរឿនយើងចាប់ដើមសំណួរទី1តើជំរឿនឆ្នាំ2019ប្រព្រឹត្តទៅនៅថ្ងៃខែណាមានរយៈពេលប៉ុន្មានថ្ងៃជំរឿននៅក្នុងឆ្នាំ2019ចាប់ផ្ដើមពីថ្ងៃទី3ដល់ថ្ងៃទី13ខែមីនាមានរយៈពេល10ថ្ងៃទី2តើសមាជិកនៃគណៈកម្មាធិការជាតិជំរឿនទូទៅប្រជាជននៅព្រះរាជាណាចក្រកម្ពុជាឆ្នាំ2019នរណាធ្វើជាប្រធាននៃគណៈកម្មាធិការនេះចឹងសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺជាប្រធាននៃគណៈកម្មាធិការជំរឿនឆ្នាំ2019សំណួរទី3តើព្រះរាជាណាចក្រកម្ពុជាយើងបានធ្វើជំរឿនជាលើកដំបូងក្នុងឆ្នាំណាបាទនេះខ្ញុំសូមបញ្ជាក់ណាព្រះរាជាណាចក្រកម្ពុជាយើងណាបាទអញ្ចឹងយើងធ្វើជំរឿនជាលើកដំបូងក្នុងឆ្នាំ1962ក្នុងសម័យសង្គមរាស្ត្រនិយមដែលដឹកនាំដោយសម្ដេចនរោត្តមសីហនុសូមបញ្ជាក់បងប្អូនទាំងអស់គ្នាថាជំរឿនឆ្នាំ1921គឺធ្វើដោយបារាំងធ្វើដោយបារាំងហើយជាជំរឿនដែលមិនពេញលេញទេគឺស្រង់យកបាទយុវជនចាប់ពីអាយុ20ឆ្នាំរហូតដល់60ឆ្នាំបាទដូច្នេះយើងអាចរាប់ចូលជាជំរឿនរបស់ខ្មែរទេគឺធ្វើឡើងដោយបារាំងអញ្ចឹងហើយបានជាសំណួរខ្លាំងគេសួរថាតើព្រះរាជាណាចក្រកម្ពុជាយើងបាទធ្វើជំរឿនលើកដំបូងណាអញ្ចឹងយើងរាប់ថាយើងខ្លួនឯងជាអ្នកធ្វើមិនមែនបារាំងអ្នកធ្វើទេបាទនឹងសូមបញ្ជាក់បងប្អូនអញ្ចឹងយើងរាប់យកឆ្នាំ1962ចំណុចនេះខ្ញុំមានឯកសារយោងដែរបងប្អូនបាទចង់ច្បាស់អាចយកឯកសារយោងពីខ្ញុំបានណាទី4បើគិតចាប់ពីឆ្នាំ1962មកដល់បច្ចុប្បន្ននេះតើប្រទេសកម្ពុជាធ្លាប់ធ្វើជំរឿនប៉ុន្មានលើកនៅឆ្នាំណាខ្លះអញ្ចឹងបើគិតពីឆ្នាំ1962មកដល់បច្ចុប្បន្ននេះប្រជាជាតិកម្ពុជាយើងធ្លាប់ធ្វើជំរឿនចំនួន4លើកបាទអញ្ចឹងយើងរាប់ឆ្នាំបាទមានឆ្នាំ1962ឆ្នាំ1998ឆ្នាំ2008សំដៅឆ្នាំ2008បាទនិងឆ្នាំ2019បាទនេះគឺជំរឿនទាំង4លើកទី5យោងតាមទិន្នន័យជំរឿនឆ្នាំ2019តើប្រជាជនកម្ពុជាមានចំនួនប្រហែលអ្នកបាទអញ្ចឹងយោងតាមទិន្នន័យជំរឿនឆ្នាំ2019ចំនួនប្រជាជនកម្ពុជាយើងបាទមានចំនួន15,288,489អ្នកក្នុងនោះមានស្រីចំនួន7,869,912អ្នកប្រុសចំនួន7,418,577អ្នកបាទនេះគឺទិន្នន័យត្រឹមឆ្នាំ2019ទី6បើប្រៀបធៀបចម្រើនក្នុងឆ្នាំ2008និងឆ្នាំ2019តើចំនួនប្រជាជនកម្ពុជាកើនឡើងប៉ុន្មានអ្នកបាទអញ្ចឹងកើនឡើងចំនួន 1,892,807 អ្នកបាទបើយើងប្រៀបធៀបក្នុងចន្លោះ11ឆ្នាំបាទ11ឆ្នាំពី2008មកដល់2019ទី7យោងតាមទិន្នន័យចម្រើនឆ្នាំ2019តើចំនួនប្រជាជនច្រើនជាងគេស្ថិតនៅក្នុងតំបន់ណានៃប្រទេសកម្ពុជាបាទអញ្ចឹងបើយោងតាមទិន្នន័យចម្រើន2019បញ្ជាក់ថាប្រជាជនដែលរស់នៅតាមតំបន់ទំនាបកណ្ដាលគឺមានចំនួនច្រើនជាងគេបាទអញ្ចឹងប្រជាជនចូលចិត្តរស់នៅតំបន់ទំនាបកណ្ដាលដែលក្នុងនោះមានចំនួនប្រជាជនប្រមាណបាទ 7,477,444 នាក់ឬក៏យើងគិតជាភាគរយបានចំនួន 48.9% ឯណោះ8យោងតាមទិន្នន័យជំរឿនឆ្នាំ2019តើចំនួនប្រជាជនដែលតិចជាងគេស្ថិតនៅក្នុងតំបន់ណានៃប្រទេសកម្ពុជាយើង
បាទអញ្ចឹងយោងតាមទិន្នន័យជំរឿនឆ្នាំ2019ចំនួនប្រជាជនដែលតិចជាងគេបាទគឺតំបន់ដែលមានប្រជាជនតិចជាងគេគឺតំបន់ឆ្នេរនិងសមុទ្របាទដែលមានប្រជាជនរស់នៅចំនួន1លានបាទ61,148នាក់ស្មើនឹង 6.9% បាទអញ្ចឹងតំបន់ដែលមានប្រជាជនច្រើនគឺតំបន់ទំនាបកណ្ដាលបាទហើយតំបន់ដែលមានប្រជាជនតិចគឺតំបន់ឆ្នេរនិងតំបន់សមុទ្របាទទី9ការរាប់ចំនួនប្រជាជននៅក្នុងការធ្វើជំរឿនព្រះរាជក្នុងព្រះរាជាណាចក្រកម្ពុជាយើងតើគេរាប់បញ្ចូលចំនួនប្រជាជនដែលជាពលករចំណាកស្រុកទៅក្រៅប្រទេសដែរឬទេបាទអញ្ចឹងសូមបញ្ជាក់បងប្អូនផងដែរថាការធ្វើជំរឿននៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងគឺគេមិនរាប់បញ្ចូលចំនួនប្រជាជនដែលចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេសឡើយបាទទី10តើប្រទេសមួយណាដែលប្រជាជនកម្ពុជាបាទចំណាកស្រុកទៅធ្វើជាពលករច្រើនជាងគេអញ្ចឹងប្រទេសថៃណាបាទប្រទេសថៃគឺមានចំនួនប្រជាជនយើងចំណាក់ស្រុកទៅធ្វើការរហូតដល់1លាន146,685នាក់បាទនេះខ្ញុំយកតាមឯកសារដែរទេបាទចំនួនគឺ1លាន146,685នាក់បាទទី11តើតំបន់ទំនាបកណ្ដាលមានខេត្តណាខ្លះបងប្អូនមិញយើងចាប់អារម្មណ៍ទេតំបន់ទំនាបកណ្ដាលមានប្រជាជនរស់នៅច្រើនជាងគេអញ្ចឹងតំបន់ទំនាបកណ្ដាលមានខេត្តចំនួនបាទ2 4 6 7ខេត្តអញ្ចឹងបងប្អូនយើងមើលមានខេត្តកំពង់ចាមខេត្តត្បូងឃ្មុំខេត្តកណ្ដាលបាទរាជធានីភ្នំពេញខេត្តព្រៃវែងខេត្តស្វាយរៀងនិងខេត្តតាកែវបាទអញ្ចឹង7ខេត្តនេះគឺស្ថិតនៅក្នុងតំបន់ទំនាបកណ្ដាលបាទអញ្ចឹងបងប្អូនទន្ទេញផងបាទទី12តើតំបន់ទន្លេសាបមានខេត្តណាខ្លះតំបន់ទន្លេសាបអញ្ចឹងតំបន់ទន្លេសាបនេះខ្ញុំសូមបញ្ជាក់ថាវាខុសពីខេត្តដែលជាប់ទន្លេសាបខេត្តដែលជាប់ទន្លេសាបយើងរាប់ចូលតែ5ទេបាទគឺមានបាត់ដំបងកំពង់ឆ្នាំងពោធិ៍សាត់សៀមរាបនិងកំពង់ធំប៉ុន្តែបើគេសួរតំបន់ទន្លេសាបយើងរាប់លើសពីហ្នឹងបាទយើងរាប់លើសពីហ្នឹងយើងបញ្ចូល3ខេត្តទៀតគឺមានខេត្តបន្ទាយមានជ័យឧត្តរមានជ័យហើយនិងប៉ៃលិនបាទអញ្ចឹងយើងរាប់មកខេត្តនៅតំបន់ទន្លេសាបមានខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងខេត្តកំពង់ឆ្នាំងខេត្តកំពង់ធំខេត្តពោធិ៍សាត់ខេត្តសៀមរាបខេត្តឧត្តរមានជ័យនិងខេត្តប៉ៃលិនបាទនេះគឺជាខេត្តនៅស្ថិតគេចាត់ចូលថាជាខេត្តនៅក្នុងតំបន់ទន្លេសាបបាទមានចំនួន2 4 6 8ខេត្តបាទមាន8ខេត្តណាបងប្អូនបន្ទាយមានជ័យបាត់ដំបងកំពង់ឆ្នាំងកំពង់ធំពោធិ៍សាត់សៀមរាបឧត្តរមានជ័យនិងប៉ៃលិនសំណួរទី13តើតំបន់ឆ្នេរនិងសមុទ្រមានខេត្តណាខ្លះអញ្ចឹងខេត្តដែលនៅជាប់សមុទ្របងប្អូនរាប់យកទាំងអស់មកអញ្ចឹងមានខេត្តកំពតខេត្តកោះកុងខេត្តព្រះសីហនុនិងខេត្តកែបបាទមានចំនួន4ខេត្តហ្នឹងបាទទី14តើតំបន់កំពង់រាបនិងភ្នំនិងតំបន់ភ្នំមានខេត្តណាខ្លះតាអញ្ចឹងកំពង់រៀបតំបន់ភ្នំយើងរាប់យកមានខេត្តកំពង់ស្ពឺខេត្តក្រចេះខេត្តមណ្ឌលគិរីខេត្តព្រះវិហារខេត្តរតនគិរីនិងខេត្តស្ទឹងត្រែងបាទមានចំនួនបាទ2 4 6ខេត្តបាទមាន6ខេត្តកំពង់ស្ពឺក្រចេះមណ្ឌលគិរីព្រះវិហាររតនគិរីនិងស្ទឹងត្រែងទី15យោងតាមទិន្នន័យជំរឿនឆ្នាំ2019តើចំនួនប្រជាជនច្រើនជាងគេស្ថិតនៅឯណាបាទគឺស្ថិតនៅក្នុងរាជធានីភ្នំពេញបងប្អូនណាបាទស្ថិតនៅក្នុងរាជធានីភ្នំពេញដែលមានចំនួនប្រជាជនរហូតដល់2លាន129,371នាក់បាទគិតជាភាគរយគឺ 13.9% សំណួរទី16យោងតាមទិន្នន័យជំរឿនឆ្នាំ2019តើចំនួនប្រជាជនតិចជាងគេស្ថិតនៅខេត្តណាបាទអញ្ចឹងប្រជាជនដែលតិចជាងគេស្ថិតនៅក្នុងខេត្តកែបបាទមានចំនួនត្រឹមតែ 41,798 នាក់គិតជាភាគរយបានតែ 0.3% ប៉ុណ្ណោះបាទយើងបន្តទៅសំណួរទី17បើយោងតាមទិន្នន័យជំរឿនឆ្នាំ2019តើព្រះរាជាណាចក្រកម្ពុជាយើងមានចំនួនគ្រួសារប៉ុន្មាន
បាទអញ្ចឹងចំនួនគ្រួសារទូទាំងប្រទេសហ្មងមាន3,341,770គ្រួសារបាទ18តើចម្រើនទូទៅប្រជាជននៅព្រះរាជាណាចក្រកម្ពុជាឆ្នាំ2019ធ្វើឡើងតាមវិធីសាស្ត្រអ្វីមានន័យថាគេយកវិធីសាស្ត្រអីដើម្បីមកធ្វើចម្រើនឆ្នាំ2019ហ្នឹងបាទអញ្ចឹងវិធីសាស្ត្រដែលគេប្រើគឺវិធីសាស្ត្រឃើញរាប់បាទឃើញរាប់ទី19យោងតាមទិន្នន័យចម្រើនឆ្នាំ2019តើចំនួនដង់ស៊ីតេប្រជាជនកម្ពុជាក្នុង1គីឡូម៉ែត្រការ៉េមានចំនួនប្រមាណអ្នកអានេះយើងគណនាផ្ទៃកាឡាផ្ទៃដីយើងក្នុង1គីឡូម៉ែត្រការ៉េតើគិតជាបាទចំនួនប្រជាជនមានប្រមាណអ្នកបាទអញ្ចឹងគឺក្នុង1គីឡូម៉ែត្រការ៉េមានចំនួនប្រជាជន86អ្នកបាទ86អ្នកក្នុង1គីឡូម៉ែត្រការ៉េសំណួរទី20ចុងក្រោយបាទតើចម្រើនជាអ្វីបាទអ្វីទៅជាចម្រើនអញ្ចឹងចម្រើនគឺជាការរាប់ចំនួនប្រជាជនរាប់ទាំងអស់រាប់ទាំងប្រុសរាប់ទាំងស្រីរាប់ទាំងកុមារីរាប់ទាំងកុមារាបាទគឺនិយាយខ្លីទៅចម្រើនគឺជាការរាប់ចំនួនប្រជាជនទាំងអស់ទាំងប្រុសទាំងស្រីក្នុងប្រទេសមួយតាមពេលវេលាដែលបានកំណត់ទុកបាទអត់មានចេះតែធ្វើពេលណាក៏បានទេបាទអញ្ចឹងគេធ្វើការរាប់នឹងដើម្បីអីនេះដើម្បីប្រមែប្រមូលទិន្នន័យក្នុងការធ្វើផែនការអភិវឌ្ឍប្រទេសជាតិសម្រាប់ពេលអនាគតបាទអញ្ចឹងអរគុណច្រើនបងប្អូនការចែករំលែករបស់ខ្ញុំសូមស្លេះត្រឹមប៉ុណ្ណឹងពាក់ព័ន្ធនឹងជំរឿនហើយបងប្អូនយើងដែលមិនទាន់បានឯកសារត្រៀមប្រឡងបងប្អូនយើងអាចតាក់ទងមកលោកគ្រូបានណាបងប្អូនអាចតាក់ទងមកលោកគ្រូបានគឺលោកគ្រូមានឯកសារលក់ជូនបងប្អូនផងដែរហើយបើបងប្អូនចង់ចូលឈ្មោះចូលរៀនបាទថ្នាក់រៀនយើងក៏ដំណើរការដែរសម្រាប់ត្រៀមប្រឡងគ្រូបឋមនេះអាចសួរនាំបានដូចគ្នាអរគុណច្រើនទាំងអស់គ្នាសូមជួយគ្រប់គ្រងហើយបើសិនជាមានកំហុសខុសឆ្គងអីបងប្អូនយើងអាចចូលរួមខមមិនកែលម្អប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈណាបងប្អូនបាទសូមអរគុណបាទយើងជួបគ្នានៅវីដេអូក្រោយទៀត